លោក Mauricio Pochettino ត្រូវបានតែងតាំងជាគ្រូបង្វឹកក្រុមជម្រើសជាតិសហរដ្ឋអាមេរិកដែលនេះមានន័យថាលោកនឹងត្រូវដឹកនាំក្រុមជម្រើសជាតិដែលស្ថិតនៅលំដាប់លេខរៀងទី16ពិភពលោកនេះលេងនៅក្នុងពានរង្វាន់ World Cup 2026ក្នុងនាមជាម្ចាស់ផ្ទះជាមួយនឹងកាណាដានិងមិចសិចផងដែរលោក Mauricio Pochettino ត្រូវបានតែងតាំងដឹកនាំក្រុមបាល់ទាត់ផ្នែកប្រសារដ្ឋអាមេរិកដើម្បីជំនួសតំណែងគ្រូបង្វឹកចាស់ Gray Berhalter ដែលត្រូវបានដកតួនាទីធំនេះកាលពីខែកក្កដាឆ្នាំ2024បរិសុទ្ធជាតិអាសង់ទីនរឿងនេះធ្លាប់ធ្វើការនៅអង់គ្លេសតាមរយៈដឹកនាំក្លឹប Southampton Tottenham Hotspur និង Tokyo Chelsea ជាដើមជាមួយនឹងការដឹកនាំក្រុមធំនៅបារាំង Paris Saint-Germain ថែមទៀតផងការប្រកាសតែងតាំងជាផ្លូវការនេះត្រូវបានធ្វើឡើងនៅមុនពេលជម្រើសជាតិអាមេរិកត្រូវប៉ះក្រុម New Zealand ក្នុងមិត្តភាពអន្តរជាតិដែលធ្វើឡើងនៅ Saint-Genest បាត់លោក Pochettino បានថ្លែងថាវាគឺជាឱកាសដ៏ល្អមួយដែលខ្ញុំមិនអាចរំលងបានការតែងតាំងរុកលោកមានន័យថាក្រុមបាល់ទាត់ជម្រើសជាតិទាំងបរិសុទ្ធនិងនារីអាមេរិកសុទ្ធតែមានអតីតគ្រូបង្វឹកមកពី Chelsea ដឹកនាំដូចគ្នាបច្ចុប្បន្ននេះបន្ទាប់ពីលោកស្រី Emma Hayes ចូលដឹកនាំក្រុមនារីនាដើមឆ្នាំ2024ក្រោយលាឈប់ពី Tokyo រួចមកលោក Pochettino ត្រូវដឹកនាំក្រុមឈរជើងលំដាប់ថ្នាក់លេខ16ពិភពលោកលេងពាន World Cup 2026ក្នុងនាមសហម្ចាស់ផ្ទះជាមួយកាណាដានិងមិចស៊ិកដែលនៅសល់ពេលមិនដល់2ឆ្នាំទៀតទេ